អនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនយប់នេះមានពីរគូទៀតហើយក្នុងការប្រកួត English Premier League សប្តាហ៍ទី10ផងដែរក្នុងការប្រកួតនៅរាត្រីនេះផងដែរបងប្អូនបាទយប់នេះមានពីរគូមកចែកជូនបងប្អូនលេងកម្សាន្តទាំងអស់គ្នាបាទហើយគូទី1គូនេះទី1 Fulham ត្រូវប៉ះគ្នាជាមួយនឹង Newcastle ផងដែរក្នុងការប្រកួតនៅរាត្រីនេះហើយគូទី2 Man City បាទត្រូវប៉ះគ្នាជាមួយនឹង Bournemouth ផងដែរក្នុងការប្រកួតនេះចាំមើលតើគូប្រកួតនេះ អឺគូណាអាចនឹងឈ្នះគូណាអាចអឺនឹងមានភាគរយឈ្នះច្រើនក្នុងការប្រកួតនៅរាត្រីនេះផងដែរបងប្អូនបាទបាទបងប្អូនលេង admin សុំណែនាំបងប្អូនលេងខាង Newcastle Newcastle ដឹងតែមានភាគរយឈ្នះច្រើនក្នុងការប្រកួតនៅរាត្រីនេះគូទី2ឲ្យលេងទៅខាង Maykill Man City បាទ Man City នេះក៏ល្អបងប្អូនបាទមួយរយៈនេះក៏មានឱកាសបាទឈ្នះច្រើនបាទហើយយប់នេះ admin រំពឹងទៅលើបាទ Make Man City ឬក៏បងប្អូនចង់ចូលទៅក្នុងក្រុមបងបាល់របស់ admin គ្រាន់តែបងប្អូនចុច link Telegram នៅ bio TikTok របស់ admin មាន link មួយបងប្អូនអាចចូលទៅលេងដោយសេរីតែម្ដងបាទបងប្អូនយើងក៏ធ្លាក់គូបាល់បងប្អូន admin ក៏ធ្លាក់គូបាល់ដែរក្នុងការប្រកួតនៅថ្ងៃនេះបងប្អូនបាទកុំភ្លេចបាទវិនិយោគដោយទំនួលខុសត្រូវបងប្អូនបាទហើយកុំភ្លេចបាទចុច chat មក admin មក admin បើក account ជូនបងតែម្ដងបាទអរគុណច្រើនសូមជម្រាបនេះជួបគ្នានៅវីដេអូក្រោយផងដែរបាទ។